ប៉ុន្មានថ្ងៃនេះល្បីណាស់អារឿងស៊ីសត្វទូចទូចមុនហ្នឹងហើយខ្ញុំក៏បានដកយកម៉ាទីសហ្នឹងមកសាក់លេងមើលវាទៅជាយ៉ាងណាអញ្ចឹងក្រែងលោមានអីប្លែកចឹងណាដោយសារតែយើងធ្លាប់ទៅស៊ី Red Blue មុនអញ្ចឹងទៅឥឡូវយើងមកស៊ីតាមគេម្ដងហើយគេស៊ីមិនមែនជាទៅស៊ីស៊ីទៀតដោយសារគេមើលហ្នឹងសត្វទឹកតែសត្វទឹកហ្នឹងកើតខាងណាហើយខ្ញុំនេះសត្វទឹកហ្នឹងកើតនៅម្ដុំខាង Goland ឯងហើយចឹងហើយមានអីកន្លែងនេះហ្នឹងមកស៊ីអាសត្វនេះមុនប្រយហើយយើងហ្នឹងក៏ចាប់ផ្ដើម farm បែបធម្មតាអញ្ចឹងទៅបន្ទាប់ពីស៊ីអាសត្វទូចនោះហើយហ្នឹងយើងមកស៊ីអាសត្វអឺថ្មនេះម្ដងបន្ទាប់ពីថ្មស៊ីហើយហ្នឹងឃើញថាស្ពៃទឹករបស់យើងហ្នឹងក៏បានកើតឡើងមានអីកន្លែងនេះហ្នឹងទៅវាយស្ពៃទឹកប្រយគ្រាន់តែវាយស្ពៃទឹកហើយហ្នឹងយើងបាន level 3ប្រយចង់និយាយថាឥឡូវ farm លឿនអញ្ចឹងណាអញ្ចឹងបានគេលេងអញ្ចឹង អូតាមកាប៉ិតហ្នឹងចឹងឯង បន្ទាប់ពី80នាទីក្រោយមកហ្នឹងខ្ញុំក៏បានមកជួយខាង XP Lane ដោយសារតែ XP Lane ខ្ញុំហ្នឹងបាត់ករបស់ពេជូលៀននេះរៀងញឹកដែរមាននៅកន្លែងនេះវាយចុះវាយឡើងស៊ីអពេជូលៀនមួយហើយយើងបន្ទាប់មកហ្នឹងយើងទៅស៊ីថថលបែបធម្មតាអញ្ចឹងទៅហើយកំពុងតែស៊ីស៊ីហ្នឹងស្រាប់តែ enemy ហ្នឹងគេមកចង់លួចបើអពេហាយ៉ានេះមានហើយខ្ញុំវាយចុះវាយឡើងគេដាក់ skill គេរត់ប្រុចបាត់ទៅគ្រាន់តែស៊ីហើយហ្នឹងចាប់ថថលកើតមកវិញមានអីកន្លែងនេះហ្នឹង enemy គ្នាខ្ញុំពងប៉ះគ្នាឡើងថថលម្ដងទៀតហើយខ្ញុំក៏ចូលទៅដល់ចាក់ជ្រុចវត្តចុះវត្តឡើងនឹងងាប់អបិកុសលនេះមួយបន្ទាប់ពីងាប់អបិកុសលហើយខ្ញុំក៏បានឃើញ map របស់ជូលៀនជូលៀនកន្លែងនេះទៅដល់ដាក់ skill ទី1ក៏វត្តចុះក៏វត្តឡើងហ្នឹងរត់ទៅចូលចាក់ក្នុង turret ងាប់បាន double kill លុយសុតបដឺកន្លែងនេះថាចង់ farm ធម្មតាទេមានអីឃើញ map របស់ Berry ហើយ Maya ហ្នឹងកំពុងតាមបាញ់គ្នាខ្ញុំហើយខ្ញុំហ្នឹងក៏តាមបាញ់ជាមួយនឹង Maya ប្រយកន្លែងនេះក៏វត្តចុះក៏វត្តឡើងចាក់ជ្រួចលុយសុតហើយក៏តាមវាយជាមួយនឹងបារិកមួយទៀតនៅកន្លែងនេះអាប៉ិនេះចង់រត់មានអីគេដាក់ skill វាយសัตว์ណាស្កុយចឹងទៅតែទីបំផុតនៅតែងាប់ស្ក្រោមស្នាដៃរបស់យើងដដែលប៉ុន្មាននាទីក្រោយមកហ្នឹងក៏មកបានប៉ះគ្នានៅម្ដុំ mid lane នៅកន្លែងនេះវាយចុះវាយឡើងហ្នឹងងាប់អាប៉ិអាគូសុនមួយហើយយើងក៏បន្តតាមវាយអាប៉ិបេរិកនេះនៅទៀតកន្លែងអីមានអីកន្លែងនេះវាយចុះវាយឡើងហ្នឹងក្តោបឲ្យបាន3នាក់ជូលៀនម៉ាយ៉ាបេរិកចឹងទៅហើយខ្ញុំហ្នឹងក៏បានវាយងាប់អាប៉ិបេរិកហើយនឹងស៊ីអាប៉ិជូលៀនមួយទៀតកន្លែងនេះហ្នឹងភិតងាប់ខ្លួនឯងទៀតចង់និយាយថាពិបាកឆុយជាឥឡូវសំខាន់នេះពងតែនិយាយបដៅឲ្យឆ្កែព្រោះបដៅឆុយបើវាទេឆុយវាយអើយកន្លែងនេះបន្ទាប់ពីវាយយកលត់យកអីហើយហ្នឹងមកអត់ប៉ះ enemy នៅខាងដីគេកន្លែងនេះវាយចូលវាយឡើងស៊ីបាន double kill ហើយបន្ទាប់មកយើងងាប់ចឹងទៅហើយចុះបញ្ចប់មកហ្នឹងគាត់តែ enemy ងាប់អស់សោះពេជូលៀនមួយកន្លែងនេះចាក់ពេជូលៀនហើយវាយផ្ដាច់ turret គេតែម្ដងអរគុណអរគ្នាសម្រាប់ការទស្សនា follow for more.